នេះជាកម្មវិធីផ្សាយនៃបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN ខ្ញុំបាទគង់សម្រេចអ្នកស្រីមឿនទុំនិងសហការីរបស់យើងខ្ញុំដល់ទីទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃពុធទី18ខែមករាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ6រោចខែបោះឆ្នាំបោះអត្តសកពុទ្ធសករាជ2560 លោកអ្នកនាងមនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃពុធនេះរួមមានអំពីគម្រោងចរចាដោះលែងអ្នកជាប់ឃុំត្រូវបានលើកពេលសារជាថ្មីស្លាវធរលើកពេលប្រកាសសារលេខាលោកសំរងស៊ីសំណុំរឿងរិះគន់ Facebook លោកមានស្ដីរីការសំខាន់ពីទៀតទីមួយថ្មីផ្ដោតអំពីគម្រោងរបស់អង្គការដូចសេរ៉ុករួមមានការអប់រំផ្សព្វផ្សាយជូនប្រជាពលរដ្ឋខ្មែរនៅជុំវិញពិភពលោកឲ្យបានជ្រាបអំពីសារៈសំខាន់នៃសិទ្ធិបោះឆ្នោតរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសកម្ពុជាលោកអនុបណ្ឌិតសេងសុផាន់មានព័ត៌មានសំខាន់ជូនជ្រាបជាដំណឹង ទីពីររំលឹកអំពីរដ្ឋាភិបាលយួនប្រទេសវៀតណាមបាននឹងបន្តធ្វើចម្បាំងអត់ផ្សែងអាវុធឈ្លានពានលើកយកស្រុកខ្មែរតាមរយៈការបញ្ចូលនិគមជនជាតិយួនរាប់លាននាក់ឲ្យមករស់នៅជាអចិន្ត្រៃយ៍នៅទូទាំងប្រទេសកម្ពុជាលោកបណ្ឌិតឌីការ៉េតចេញសេចក្តីថ្លែងការណ៍សំខាន់មួយបំភ្លឺរំលឹកទស្សនៈអំពីបញ្ហានេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃពុធនេះទៅតាមលំដាប់ដោយមេត្រី ជាការចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃពុធនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពិស្ដាទៅតាមលំដាប់ដូចតទៅជំនួបគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចដែលគ្រងនឹងធ្វើឡើងនៅសប្ដាក្រោយត្រូវបានលើកពេលវិញបន្ទាប់ពីលោកហ៊ុនសែនប្រកាសពីក្រៅប្រទេសមកថាលោកលែងចង់ជួបចរចាគ្នាជាមួយនឹងបកប្រឆាំងទៀតហើយនៅក្នុងលិខិតមួយចុះថ្ងៃទី16ខែមករាឆ្នាំ2017អ្ន
នៅព្រឹកថ្ងៃទី 20ព្រមខែមករាឆ្នាំ2017នៅអាវិមានរដ្ឋសភាប៉ុន្តែលិខិតមួយទៀតដែលចេញផ្សាយនៅថ្ងៃទី 17ខែមករាឆ្នាំ2017នេះលោកខៀវសុភ័ក្របានបញ្ជាក់ឡើងវិញថាគម្រោងជួបនោះត្រូវបានពន្យាពេលទៅថ្ងៃក្រោយវិញលោកខៀវសុភ័ក្របានបញ្ជាក់ពីមូលហេតុនៃការលុបចោលនោះទេប៉ុន្តែចំនួននេះត្រូវបានលុបចោលមួយថ្ងៃក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគម្រាមលុបទួលនីតិលោកកឹមសុខាពីប្រធានក្រុមតំណាង
ដែលបានចូលរួមក្នុងការប្រជុំនេះលោកបានថាប្រធានបទសម្ភាសន៍ដែលបានធ្វើឡើងនៅថ្ងៃទី 20 ក៏ប៉ុន្តែលោកបានថ្លែងប្រាប់អ្នកសារព័ត៌មានដែលគ្រប់គ្រងរដ្ឋាភិបាលមួយថាការបញ្ជាពេលនៃការជួបគ្នារវាងលោកសខេងនិងលោកកឹមសុខានេះដោយសារតែរងចាំរដ្ឋសភាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងសភាមេត្រា 38 ប៉ុណ្ណោះហើយមកដល់ពេលនេះលោកមិនទាន់ដឹងពីមូលហេតុនៅឡើយទេបាទខ្ញុំមានខកខានមានណាស់ថាបានទៅចោលបាទនឹងជួយសូមជួយសួរទៅខាងរដ្ឋបាលជំនួយទៅមកនឹងរដ្ឋបាលជំនួយអញ្ចឹងបានទៅខកបានតែមិនបានមិនមែនជាអ្នកដែលលើកទេលើកលិខិតដែលផ្ញើមកហ្នឹងគឺលិខិតពីរដ្ឋបាលជំនួយ ការលុបចោលជំនួបនេះបានជំរុញឲ្យក្តីរំពឹងនៃការដោះលែងសកម្មជនដីធ្លីមន្ត្រីរៀបចំការបោះឆ្នោតនិងសកម្មជនដទៃទៀតស្ថិតនៅកាន់តែឆ្ងាយសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកសុយចន្ទថាយល់ថាការព្រមជួបនិងពន្យាពេលវិញនេះបានបង្ហាញពីឥទ្ធិពលរបស់លោកហ៊ុនសែនតាមមនៈឯងដែលជាឥទ្ធិពលដល់បាក់ទាំងមូលក្នុងការសម្រេចណាមួយលោកថាសកម្មភាពបែបនេះវាបានធ្វើឲ្យតម្លៃរបស់ស្ថាប័នជាតិធ្លាក់ចុះហើយរដ្ឋ
ដែលបានធ្វើឲ្យនៅកម្ពុជាមិនអាចត្រឡប់ទៅរកភាពប្រក្រតីឡើងវិញនោះទេលោកថាប្រសិនបើនៅតែពន្យាពេលឬក៏លោកចៅមតិសម្លេងភាគតិចនៅក្នុងសភាចៅទៀតនោះក្តីសង្ឃឹមរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកទាំងប៉ុន្មានដែលកំពុងជាប់ពន្ធនាគារនោះអាចកាន់តែតិចទៅតិចទៅហើយកម្ដៅនយោបាយរបស់កម្ពុជាកាន់តែកើនឡើងវិញ គូបញ្ជាក់ផងដែរថាបន្ទាប់ពីអវតមានពីប្រទេសជាង2ឆ្នាំនឹងជាប់បណ្ដឹងផ្សេងៗនោះដំណ័យរបស់លោកសំរៀងស៊ីជាប្រធានក្រុមភៀតតិចនៃសភាមានឋានៈស្មើនឹងរដ្ឋមន្ត្រីត្រូវបានធ្លាក់ទៅលើលោកកំសខាដែលទៅត្រូវបានលោកហ៊ុនសែនស្នើឲ្យប្រមហាក្សត្រក្នុងការលើកលែងទោសកាលពីចុងឆ្នាំ2016ប្រសិនបបកកាន់អំណាចសម្រេចធ្វើវិសោធនកម្មបញ្ជាផ្ទៃក្នុងសភាមានត្រា43ថ្មីនោះគឺលោកកំសខានឹងត្រូវបាត់បង់តួនាទីប្រធ
ស្លាអូថោបានលើកពេលប្រកាសសាលិកាសំណុំរឿងលោកសំរៀងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលប្រដឹងទាស់ទៅនឹងសាលក្រមស្លាដំបូររាជធានីភ្នំពេញបង្កប់ឲ្យលោកសំរៀងស៊ីបងប្រាក់ 25 ខែជាងពីម៉ោងកាលពីថ្ងៃអង្គារទី 15 តំណាងលោកនាយករដ្ឋមន្ត្រីគឺលោកសោមសឿនជាមន្ត្រីខុសតការឡៃគណៈបកប្រជាជនកម្ពុជាដែលបានចូលសវនាការបានលើកឡើងថាលោកមិនបានទិញអ្នកគ្រប់គ្រងឬឡាច់ដោយលោកសោមរាំងស៊ីបង្ហោះលើ លោកសំរងស៊ីបានបង្ហោះសារលើទំព័រ លោកអ្នកនាងមនអ្នកស្ដាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលដែលខ្លោមើលការបោះឆ្នោតនៅកម្ពុជាលើកឡើងថាការដោះស្រាយបណ្ដឹងតាក់ទងទៅនឹងការលុបជនដែលគេសង្ស័យថាជាជនជាតិវៀតណាមចេញពីបញ្ជីឈ្មោះបោះឆ្នោតមិនមានដំណាភាពនាំឲ្យប៉ះពាល់ដល់សិទ្ធិភាពនៃបញ្ជីឈ្មោះអ្នកបោះឆ្នោតរបាយការណ៍អង្គការចោះឈ្មោះបោះឆ្នោតឆ្នាំ 2006របស់អង្គការ ជនបរទេសបានចោះឈ្មោះបោះឆ្នោតមិនមានសញ្ជាតិខ្មែរក្រុមប្រឹក្សាឃុំសង្កាត់ភ្នាក់ច្រើនមិនបានកោះហៅគូភាគីពិសេសគឺជនចម្លើយមកសួរដេញដោលក្នុងការប្រជុំសម្រាប់ទេរបាយការណ៍ថាក្រុមប្រឹក្សាឃុំសង្កាត់ភ្នាក់ច្រើនមិនបានសួរដេញដោលជនចម្លើយអំពីឯកសារផ្លូវច្បាប់នៃការទទួលបានសញ្ជាតិខ្មែរក្រៅពីការបង្ហាញអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់ជនចម្លើយដែលភ្នាក់ងារបានដឹងមានការសង្ស័យអំពីភាពមិនត្រឹមត្រ
ដែលបានបង្កើតភាគច្រើនមិនយល់ព្រមតាមពាក្យប្តឹងដែលប្តឹងឲ្យលុបឈ្មោះអ្នកចូលឈ្មោះមកឆ្នោតសង្ស័យថាមិនមានសញ្ជាតិខ្មែររបាយការណ៍នេះបន្ថែមទៀតថាយ៉ាងតិចណាស់មានពីករណីក្នុងខេត្តព្រះវិហារនិងខេត្តសៀមរាបចុងចម្លើយបានប្តឹងភាគីដើមបណ្តឹងទៅតុលាការវិញពីបាត់បរិហាគី លោកសំពន្ធធីមីនាយកប្រតិបត្តិអង្គការអ្នកខ្វែកបានផ្លាយនៅក្នុងសន្និសីទកសែតកាលពីរសៀលថ្ងៃទី17ខែមករាឆ្នាំ2017នេះថាបើទោះបីជាបណ្តឹងនោះបានឡើងមកដល់កោជបោធ្វើការដោះស្រាយហើយក៏ដោយក៏កោជបោមិនបានធ្វើការធ្វើដេញដោលឲ្យស៊ីចម្រៅដែរគឺត្រឹមតែឲ្យចម្លើយបង្ហាញឯកសារដែលយកទៅចោះឈ្មោះបោះឆ្នោតប៉ុណ្ណោះ มันตายปนอกโจโบมันบานซัวปีซาวดาในจุนได้เตอร์บานปังเอาลบชั่วปีบัญชีบอชนุตีปีเสียไอกระซาฉบับตัวตัวมาเซนชิดโลกทากัวแต่หาชั่วเนี่ยเตอร์ปังนู้มันเนี่ยมาดองเนี่ยมาดองหมกชายบมพลื้อถ้ากอดเปิดจีเมียเซนชิดขมายหรือยังงาตาตาฟ้าหนึ่งดังตั้งพิชนะคงจะตัดมาตัวพิชนะโจโบโดยยังจุ่มเมียจูนจังตาปัดน้องสนองเรื่องมวยมวย ตัวเฉพาะได้คิดประเด็นทำประมาณเนี้ยเกี่ยวกับการสร้างไซต์ทำมันมีสิ่งใหม่ต่างๆเรื่องมวยสามสิบเปอร์เนี้ยหรือประมาณเนี้ยสิบเปอร์เนี้ยอย่างนั้นกูได้ยินเปรียบกูจะหาเหมือนได้จะเกี่ยวกับการสร้างไซต์ทำมันมีสิ่งใหม่ต่าง
ក៏ពុតជំនាញជាផ្នែកមែនដើម្បីពលិះប្រាប់តាមមិនដឹងឲ្យគេឲ្យគេកុំជឿឲ្យបែកនេះពីនេះឬក៏ចឹងកើតមានប្រសាទស្អីចឹងទៅអាប៉ាមកមកនេះហើយតែជាបញ្ហាសម្រាប់ភាពនៃការដោះស្រាយម្ដងនេះខ្ញុំជួយនឹងអានឹងឃើញចំណុចខ្វះខាតចឹងហើយបណ្ដឹងមួយមួយចាក់ខ្ញុំមើលរយៈពេលដោះស្រាយក្នុងសំណុំរឿងមួយមួយប្រហែល 5 ឆ្នាំមុនតនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកខងពុទ្ធានៅឡើយទេដោយទូរស័ព្ទចូលគ្មានអ្នកទទួលបើតាមអ្នកស្រីមេសុភារីប្រធាននាយកដ្ឋានីតិកម្មនិងកិច្ចការបោះឆ្នោតបានដឹងកាលពីពេលថ្មីៗនេះថាកន្លងមកគណៈបក្សសង្គ្រោះជាតិបានរកឃើញឈ្មោះជនជាតិវៀតណាមទៅចូលឈ្មោះបោះឆ្នោតប្រមាណ5000នាក់តែលោកស្រីថាបណ្ដឹងត្រូវបានបដិសេធតែរហូតដល់ពេលនេះគ្មានបុគ្គលណាមួយត
ព័ត៌មានប្រចាំថ្ងៃដែលលោកលានកំពុងស្ដាប់នេះចាប់តែប្រមេះប៉ុន្តែយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់សំខាន់មួយចំនួនទៀតដែលនឹងស្វែងជួលនៅពេលបន្តិចទៀតនេះនឹងបណ្ឌិតស្ដាប់ជាទីមេត្រីការប្រតិភពុទ្ធសាសនាមុនវិទ្យុ CMN បានផ្សាយវគ្គទី1រួចមកហើយអំពីបេសកកម្មនិងគោលបំណងសំខាន់សំខាន់នៃការបង្កើតអង្គការដូចសេរ៉ុកក្នុងការតស៊ូមតិជាជំហានដំបូងដើម្បីជួយទាមទារឲ្យប្រជាពលរដ្ឋខ្មែរនៅជុំវិញពិភពលោកទទួលបាននូវសិទ្ធិពេញលេញនិងជាក់ស្ដែងនៅក្នុងការចូលរួមបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីនៅប្រទេសកម្ពុជាក៏ប៉ុន្តែអាចចូលរួមបោះឆ្នោតបាននៅតាមប្រទេសដែលលោកអ្នកជាខ្មែរម្ចាស់ឆ្នោតកំពុងរស់នៅ ហើយនៅថ្ងៃពុធនេះទៀតយើងខ្ញុំសូមផ្សាយជូនបន្ថែមនៅវគ្គទី2លំដាប់តទៅនេះយើងមិនស្ដាប់ទាំងអស់បានស្ដាប់ហើយគឺបងបានពន្យល់តទៅនឹងកិច្ចដែលបានឧបពេញនៅក្នុងឆ្នាំម្ចាស់2016ហ្នឹងតាំងពីពេលសកកម្មដែលគាត់ចុះទៅប្រទេសខ្មែរផងហើយជាពិសេសគឺបានបញ្ញៃបញ្យល់អ្នកដែលនៅក្រៅប្រទេសជាពិសេសគឺខ្មែរនៅក្រៅប្រទេសហ្នឹងមានសិទ្ធិបោះឆ្នោតឲ្យស្គាល់ពីតម្លៃសិទ្ធិស្នោតរបស់ពួកគាត់
ដែលយើងធ្វើបានទៅតាមលទ្ធភាពទៅតាមសមត្ថភាពប៉ុន្តែគម្រោងដែលយើងបានធ្វើកន្លងមកដែលផ្ដោតអារម្មណ៍ទៅលើបញ្ហាចំនួន 3 គឺទី 1 ដល់ការអប់រំដល់ការអប់រំសំខាន់ទី 1 ហើយជាកម្មវត្ថុចម្បងរបស់អង្គការដូចជារ៉ុកដែលបកកាលឡើងហ្នឹងគឺមានគោលដៅសំខាន់គឺដើម្បីដល់ការអប់រំគឺ education ការប្រមុខគឺយើងអប់រំតែរឿងមួយដ៏សំខាន់ចំពោះគឺការធ្វើយុទ្ធនាការដើម្បីបានទទួលនិស្សិតចូលរួមការបោះឆ្នោតនៅប្រទេសកម្ពុជាយើងរបស់បងប្អូនខ្មែរយើងនៅនៅឯនីសមុទ្រឬក៏បងប្អូនខ្មែរយើងនៅកំពង់រងនៅក្រៅប្រទេសហើយមានភាពលំបាកក្នុងការធ្វើដំណើរទៅចុះឈ្មោះឆ្នោតក៏ដូចជាទៅបោះឆ្នោតនៅប្រទេសកម្ពុជាដូច្នេះយើងចង់ឲ្យគោលចុបរៀបចំមណ្ឌលបោះឆ្នោតឬក៏មណ្ឌលចុះឈ្មោះឆ្នោតនៅតាមបណ្ដាប្រ
ពីពលរដ្ឋខ្មែរយើងនៅកក់កុញនេះដែលយើងចង់បានហើយវិធីសាស្ត្រក្នុងការផ្ដល់ការអប់រំរបស់យើងភាគច្រើនយើងធ្វើតាមរយៈបច្ចេកវិទ្យាដូចជាប្រព័ន្ធ เว็บไซต์របស់យើងនឹងបងប្អូនខ្មែរយើងទូទាំងប្រជាពលរដ្ឋអាចចូលមកអានចូលមកមើលចូលមកសិក្សាពីអនាគតបានហើយមិនមែនគ្រាន់តែបងប្អូនខ្មែរយើងទេគឺខាងអង្គការសង្គមស៊ីវិលមន្ត្រីទូតប្រទេសនានាក៏ដូចជាអ្នកនយោបាយទាំងគណៈបកជំទាស់ទាំងគណៈបរដ្ឋាភិបាលនឹងក៏អាចចូលមកមើលដែរដូចជាឡាយប៊ូរីឬក៏បណ្ណាល័យមួយអញ្ចឹងគឺងាយស្រួលយើងស្តាប់ព័ត៌មាននៅក្នុងនឹងទាំងអស់ហើយបងប្អូនយើងអាចចូលមក មើលប្រភេទបួនម៉ោងក៏ដូចជាអ្នកសារព័ត៌មានហើយយើងមានការអាប់ដេតមកទឹកពីបីដងយើងអាប់ដេតព័ត៌មានហ្នឹងដើម្បីឲ្យបងប្អូនបានមើលទទួលចំណេះដឹងចង់និយាយថាទទួលចំណេះដឹងអំពីកិច្ចការដែលយើងធ្វើហ្នឹងព្រោះថាកិច្ចការខ្លះទាក់ទងនឹងសិទ្ធិរបស់ឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសហ្នឹងវាមានភាពស្មុគស្មាញខ្លះអញ្ចឹងយើងជាយាមធ្វើឲ្យងាយស្រួលងាយស្រួលក្នុងការដែលបងប្អូនអាចយល់ហើយចូលរួមយ៉ាងសកម្ម
www.khmeroversea.info ហើយយើងខ្ញាតាមបណ្ដាអ៊ីមែលដូចគ្នាដែរហើយយើងមានសមាជិកក្នុងអ៊ីមែលហ្នឹងប្រាំរយនាក់ទៀតគឺចង់និយាយថាពេលយើងអាប់ដេតនៅក្នុង website ម្ដងហ្នឹងគឺព័ត៌មានហ្នឹងគឺខ្ញាទៅសមាជិកសមាជិកាទៅទាំងគ្រប់លោកហ្នឹងចំនួន 500នេះត្រូវបានគេសិក្សាទៅលំទៅលាណាជាភាសាផ្សេងផ្សេងប៉ុន្តែយើងក៏មានភាសាខ្មែរដូចនេះគឺនឹងធ្វើការស្រាវជ្រាវលក្ខណៈវិទ្យាសាស្ត្រលក្ខណៈជាអាការមីដើម្បីថ្ងៃមុខទៅជាไกด์ไลน์អាចបានជាជំនុំនេះឬក៏ជាត្រូវវិស័យសម្រាប់ stakeholder ឬក៏អង្គការសង្គមជាផ្សេងផ្សេងដែលចាប់អារម្មណ៍នឹងបញ្ហានេះ ហើយមួយទៀតគឺយើងផ្ដល់ចំណេះដឹងតាមរយៈការផ្សព្វផ្សាយតាមជុ CMN ឬក៏ភាសាខ្មែរថាបណ្ដាញសារព័ត៌មានរបស់កម្ពុជាដែលមានទីស្នាក់ការធំនៅ Washington DC បណ្ដាញវិទ្យុ CMN នេះគឺមានអ្នកស្ដាប់ជុំវិញពិភពលោកហ្នឹងកើនឡើងច្រើនណាស់សប្ដាហ៍នេះហ្នឹងគឺជាងកន្លះលាននេះហើយហើយកើនឡើងជាប្រចាំហ្នឹងគឺជាវិធីសាស្ត្រមួយដែលយើងនឹងផ្សព្វផ្សាយហើយកម្មវិធី របស់ដេសេរ៉ុកឬក៏យើងហៅថាកម្មវិធីសិទ្ធិបោះឆ្នោតរបស់ខ្មែរនៅកម្ពុជានេះយើងផ្សាយជារៀងរាល់ថ្ងៃពុធនៅសប្តាហ៍នីមួយៗគឺចង់និយាយថាក្នុងសប្តាហ៍យើងផ្សាយម្ដងហើយផ្សាយម្ដងនេះគឺរវាង10នាទីទៅ30នាទីតែតាមការសន្ទនាទៅតាមពេលវេលាដែលអាចគ្រប់ឲ្យរវាង10នាទីទៅ30នាទីប៉ុន្តែជាមធ្យមភាគគឺ15នាទីម្ដងមក5នាទីដល់15នាទីហើយវិធីសាស្ត្រនេះគឺងាយស្រួលក្នុងការឲ្យរីកក្នុងការចូលទៅ ដល់ពេលមនុស្សស្ដាប់គ្រប់ទីកន្លែងហើយនិងគ្រប់វ័យក៏ដូចជាគ្រប់និន្នាការនយោបាយគ្រប់ឋានៈសេដ្ឋកិច្ចទាំងអស់ទៅជំនាញពិភពលោកគ្រប់រដ្ឋខ្មែរយើងឬក៏ពលរដ្ឋបរទេសក៏គេស្ដាប់ដែរគេបើគេអាចស្ដាប់ភាសាខ្មែរយើងបានគេស្ដាប់ព័ត៌មានបរទេសគេស្ដាប់ភាសាខ្មែរយើងច្រើនដែរហើយគម្រោងនេះគឺយើងនឹងបន្តដូចឆ្នាំ2017ហើយយើងនឹងបន្ថែមទៀត សម្រាប់ជាថាឆ្នាំ2016យើងមានផ្សាយដល់មកកាលគម្រោងរសេរ៉ុកគេនឹងគឺផ្សាយមកដល់មកកាលនៅថ្ងៃអាទិត្យនិងថ្ងៃច័ន្ទជាមួយនឹងគម្រោងមួយទៀតយើងហៅថាប្រសិទ្ធភាពជាមួយដឹកនាំឬក៏ក្នុងកម្មវិធីមួយដែលហៅថាយទីស្វែងយល់វិទ្យាសនៈប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីនឹងផ្សាយតាំងពីឆ្នាំ2019នេះដល់ពី3-4ឆ្នាំហើយហើយអង្គការរសេរ៉ុកគឺចាប់កំណត់ឆ្នាំ2019គេយើងបានផ្សាយតាំងពីដើមមកប៉ុន្តែផ្សាយ
ដែលបានផ្សាយដែលផ្ដោតទៅលើសេរ៉ុមតែម្យ៉ាងដើម្បីឲ្យបងប្អូនខ្មែរយើងជំនាញពិភពលោកបានទទួលចំណេះដឹងអំពីសិទ្ធិបោះឆ្នោតរបស់ប្រជាជនខ្មែរនៅក្រៅប្រទេស ហើយក្រុមថ្មីមួយទៀតគឺយើងនឹងធ្វើប្រតិបត្តិជារៀងរាល់
ໃບຄ້າບໍ່ຢູ່ມີສະມັດທະພິດຈຶ່ງດອກຄ້າປន្តែບໍ່ຢູ່ອັນນີ້ ហើយយើងជាអ្នកស្ម័គ្រចិត្តយើងចំណាយពេលវេលាចំណាយធនធានផ្ទាល់ខ្លួនប៉ុន្តែយើងក៏ត្រូវការធនធានមួយភាគដើម្បីចំណាយទៅលើការបោះពុម្ពផ្សាយចំណាយទៅលើការស្ញើសម្បត្តិប្រៃសណីយ៍លក្ខណៈលក្ខជាដើមអញ្ចឹងយើងនឹងស្វែងរកទុនបន្ថែមយើងស្វែងរកទុនចង់និយាយថាកន្លងមកទុនយើងមានខ្លះដែរគឺយើងមាននៅសហរដ្ឋអាមេរិកហើយយើងបានចូលជាសមាជិកប៉ុន្តែច្រាប់ពីប៉ុន17នេះយើងនឹងមានគម្រោងស្វែងរកទុនបន្ថែមហើយទុននឹង
ហើយក៏មានអង្គការNGO ផ្សេងៗដែលគេជួយឬក៏យើងដាក់ពាក្យទៅជួយគេដើម្បីគេជួយយើងវិញឬក៏ជាFoundation ជាមូលនិធិឯផ្សេងៗជំនួយភពលោកហ្នឹងបន្ទាប់ពីយើងបានចោះឈ្មោះឲ្យសមជាតិដែរគឺអង្គការសេរីរងនេះក៏យើងបង្កើតដំបូងយើងអត់ទាន់បានចោះឈ្មោះជាអង្គការសង្គមស៊ីវិលដែលមានឋានៈផ្លូវច្បាប់ទេព្រោះយើងចាប់ដើមដំបូងយើងក្រុមគ្នាជាចលនាសិន តែឥឡូវយើងដល់ដំណាក់កាលជាអង្គការសង្គមស៊ីវិលសອບច្បាប់ហើយកាលណាយើងសອບច្បាប់ហើយយើងអាចរកមើលដៃគូដែលជួយឧបត្ថម្ភទៅវិញទៅមកធម្មតាយើងចង់ឲ្យគេជួយយើងតែយើងជួយគេវិញដែរអាហ្នឹងជាភាសាសាមញ្ញអង្គការសេរីភាពដូចនេះដែរយើងមើលដៃគូណាដែលយើងអាចជួយគេបានហើយគេក៏ជួយយើងហើយថវិកាក៏ដូចជាសាច់ទុនជាតិផ្សេងៗយើងដាក់ពាក្យទៅសុំគេអាហ្នឹងជាគោលបំណងចង់ឲ្យគេសំខាន់ចាំពីពលរដ្ឋរបស់ប៉ូលីសតើយើងខ្ញុ
bong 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 b
ក៏គុំច្រើនសម្រាប់មងដែលជានាយកប្រតិបត្តិអង្គការសិទ្ធិបុគ្គលនៅក្នុងប្រទេសគឺបងស៊ីសផនគម្រោងនឹងគឺដាក់តោមានគោលដៅច្បាស់លាស់ល្អគួរឲ្យចាប់អារម្មណ៍ដូចជាញញុំទាំងអស់បានស្នើហើយគឺបដោតទៅលើការអប់រំជាពិសេសគឺមណ្ឌលអប់រំបោះឆ្នោតបច្ចេកវិទ្យាទាក់ទងសងវិទ្យាសិទ្ធិបោះឆ្នោតដូចជាបំពុំសិភៅឬក៏ប្រតិបត្តិផ្សេងពង្រឹងបរិសាខាឬក៏ពង្រឹងនៅសមត្ថភាពអង្ការរបស់ខ្លួនផង ហើយមានទំនាក់ទំនងជាមួយអង្គការNGO ផ្សេងៗទៀតជាងកម្មវិធីរបស់យើងក៏អរគុណបងច្រើនជូនពរមិត្តអ្នកស្ដាប់ទាំងអស់ឲ្យមានសុខភាពល្អក្នុងឱកាសឆ្នាំថ្មីបងចា៎អរគុណណាស់ថ្លែងគុំលានណាអានហេងសំរិននឹងថ្នាក់ដឹកនាំជាន់ខ្ពស់ដទៃទៀតនៃបកកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលក្តោបក្តាប់ស្រុកខ្មែរអស់ជាង30ប្រាំបីឆ្នាំមកនេះបានរៀបចំពិធីរំលឹកខួបថ្ងៃ7មករានៅទីស្នាក់ការកណ្ដាលនៃគណៈបកប្
ថាជាថ្ងៃដែលយួនលើកយកប្រទេសកម្ពុជាយកប្រជាពលរដ្ឋខ្មែរធ្វើជាចំណាប់ខ្មាំង វិទ្យុ CMN បានផ្សាយពីហេតុផលសំខាន់ៗដែលជាសក្ខីកម្មរបស់ខ្មែរអ្នកជំនាញទាំងនេះដែលអះអាងដូច្នេះគឺផ្សាយច្រើនលម្អិតស៊ីជម្រៅចន្លោះពីថ្ងៃទី 6 ដល់ថ្ងៃទី 10ខែមករាឆ្នាំ 2017 ហើយនៅថ្ងៃនេះទៀតយើងខ្ញុំសូមជូនសេចក្តីថ្លែងការណ៍របស់គណៈកម្មាធិការព្រំដែនកម្ពុជាដែលមានទីស្នាក់ការកណ្ដាលនៃទីក្រុងប៉ារីសប្រទេសបារាំងដែលលោកបានដាក់ចំណងជើងថាថ្ងៃ 7 មករាឆ្នាំ 1996ជាសង្គ្រាមថ្មីនៃអាណានិគមនិយមយួននៅកម្ពុជាមានខ្ញុំមិនទុំនិងលោកគង់សម្រេចដែលជាអ្នកស្ម័គ្រចិត្តនៃវិទ្យុ ដែលចុះហត្ថលេខាដោយលោកបណ្ឌិតឌីការ៉េតអនុប្រធានដែលមានខ្លឹមសារពុស្ដាដោយតទៅការឈានជើងរបស់ទ័ពយួនកាលពីថ្ងៃទី 28 ខែធ្នូឆ្នាំ 1906ចិត្តប្រាំបីមកលើកម្ពុជាគឺជាសង្គ្រាមវៀតទីអាណានិគមនិយមមួយជាប្រកាសដែលយួនបានបង្កឡើងដោយជាសង្គ្រាមដតីទៀតដែលពួកយួនបានធ្វើក្នុងអតីតកាលមកលើកម្ពុជាដោយយួនតលេះជាប្រវត្តិសាស្ត្រដដែលដដែលគឺថាយួនមកជួយខ្មែរមួយក្រុម ឲ្យកម្ចាត់អ្នកកាន់អំណាចក្នុងប្រទេសនោះនិងជួយរំដោះប្រជារាស្ត្រដែលរងគ្រោះដោយការសង្កត់សង្កិននៃអ្នកកាន់អំណាចនេះថ្ងៃ 7 មករាឆ្នាំ 1979កងទ័ពយួនបានចូលមកនិងកាន់កាប់ក្រុងភ្នំពេញក្រោយពីបានវាយបណ្ដេញពួកខ្មែរក្រហមប៉ុលពតទៅទិសខាងលិចនៃប្រទេសជាបន្ទាប់មក ក្រោយពីបានលើកបន្ទុករដ្ឋាភិបាលអាយ៉ងខ្មែរមួយដែលស្ថិតនៅក្រោមកិច្ចបង្គាប់បញ្ជារបស់យួនគឺសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺថាក្រុងហាណូយក៏បានតាក់តែងសន្ធិសញ្ញានិងកិច្ចព្រមព្រៀងអាណានិគមនិយមវៀតទីក្តោបក្តាប់យកដែនដីខ្មែរនិងបើកចំហយ៉ាងទូលំទូលាយនៅព្រំដែននៃប្រទេសទាំងពីរក៏ប៉ុន្តែអ្វីដែលមនុស្សមួយចំនួនធំ ធ្វើជាមិនដឹងមិនលឺនោះគឺថាមុនទាំងការចុះហត្ថលេខាលើសន្ធិសញ្ញាទាំងនោះផងគឺវាមានពួកនិគមជនស៊ីវិលយួនរាប់តែអ្នកបានចូលលុកលុយនិងកាន់កាប់ទឹកដីខ្មែរចាប់តាំងពីឆ្នាំ 1906ចិត្តប្រមូលគ្រឿងទីម្លេះនៅក្នុងតំបន់រំដោះដោយកងទ័ពយួននៅតំបន់ទីខាងកើតនិងខាងត្បូងនៃប្រទេសកម្ពុជារហូតមកដល់ភ្នំពេញនិងនៅតាមបណ្ដោយឆ្នេរទន្លេមេគង្គ នៅជាអលនឹងសភាការអាណានិគមនិយមនៃប្រជាសាស្ត្រយុននេះឯងតម្រិនប្រធាននៃក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជានៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានចេញកំណត់មួយចុះថ្ងៃទី 16 ខែតុលាឆ្នាំ 1906ទៅឲ្យគណៈកម្មាធិការប្រជាជនបដិវត្តនៃក្រុងភ្នំពេញដើម្បីបញ្ជាក់យ៉ាងច្បាស់និងយ៉ាងខ្លីថា ចំពោះបញ្ហាអនិច្ចជនវៀតណាមទាំងនេះគឺគណៈអចិន្ត្រៃយ៍បកប្រជាជនកម្ពុជានិងក្រុមប្រឹក្សាបកបានសម្រេចរួចហើយត្រូវឲ្យគេទៅប្រទេសជាវិញព្រោះកាលពីមុនបងប្អូនទាំងនេះក៏មិនមែនរស់នៅក្នុងកន្លែងនេះដែរចំនួនប៉ុលពតក៏អត់ដែរគឺទើបតែមកឆ្នាំ 1976ហើយសុខតែលួចរត់មកដោយខុសច្បាប់ ប៉ុន្តែបកប្រជាជនបដិវត្តកម្ពុជាត្រូវលេបសេចក្តីសម្រេចចិត្តនេះទៅក្នុងក្រពះវិញ
hai bần đau ở bộ đi cung chân chết dún cho một nơi không bật tích Campuchia chết bần tỏ bần tỏ tiếp cho đau kê chanh xả ra cho mùi thầm mẩy cho thay tì bầm buôn khai tổ la chào mùi phân bầm buôn rồi bạch sử phí cho hạt lệ khá đời lục chăn xỉ đà ca nóc lục chia nè dụ rọt bần trái thầm mẩy nê rộp bọt xa thê ra nạ rọt bật chia mì nịch Campuchia cứ bao nè rộm lực đỏ nẹ nghe rọt thật bà rộp bọt khuôn chẳng ơ nâu sẽ kết đây xâm rạch môi tiết để cho ngay tì bàm phì khai ụ sử phía chào mùi phân bàm bôn rôi bạch sử phí rộp bọt kê nẹ kà mà thịt kà mà châm phát nâng sẽ kết đây xâm rạch cho ngay tì xam sử môi khai cà nhà chào mùi phân bàm bôn rôi bạch sử phí để ban chanh cầm nọt bình chìa áo từ tùa dụng để cung chân chịt dùn chẳng ơ để cho một Campuchia tục đôi chịt bóng phá ôn để ban ព្រោះថាស្ថានភាពភូមិសាស្ត្រនិងប្រវត្តិសាស្ត្របានផ្សារភ្ជាប់ប្រជាជននៃប្រទេសទាំងពីរក្នុងបបផែតតស៊ូប្រឆាំងនឹងសត្រូវរួមដើម្បីការពារនិងកសាងប្រទេសជាតិដូច្នេះចំណាត់ការទាំងអស់នេះគឺវាគ្មានឧបសគ្គអ្វីឬលក្ខខណ្ឌអ្វីឡើយដើម្បីទប់ស្កាត់កុំឲ្យពួកវងនិគមជនជាតិយួនចូលមកឈ្លានពានកម្ពុជាទៀតនោះទេ คนไทยในบ้านหลังการดำเนินชีวิตในยุโรปมันไทยในระบบสาธารณรัฐประชาธิปไตยมันแทนสัญญาเอาเงินการอุปถัมภ์ครุฑแบบอย่างเทียบดอกปุยยวนอย่างนู้นแต่ไรเจ้าระบบคนไทยเจ้าไงตีมาไปตรงมวยใครกุมเพะชนะอุปถัมภ์ประมูลไปตรงมวยบ้านบรรทุกเนี่ยจะตัวก็เต้าครุฑจนชนะในรัฐสภาระบบปอดอังกฤษที่ประมุ่ยกันไตมันประยับประยอกน้องกาอันวัดเลือกสิ่งใดในนอมระบบปะ ให้บางการรวมเล็กของปีกับการประกันระบบครวนโครงการจะตัวผู้ในกลุ่มยุนเอาชนะคะแนนเราหนึ่งช่วยดาวการตั้งปีลมเลวกาบเราได้กลายจำกาการเงินหนึ่งเอาไว้เอาไว้สำหรับเก่งจำชีวิตกาพิบาลขนมเปี๊ยะชีสกาอบรมหนึ่งการรวมเลวตามจำเนียมจำนวนหนึ่งต่อไปในปุ่กี นำไปปรุงเรื่องพิจารณาพิบในประเทศจนอย่างปีโครงการประยุกต์ประช่างจำพวกแกตนาระบบตะเตาแตงไล่และเมียนพมนองมุมใบมุมบะประเทศเยี่ยงอย่างปีในชั้นน้ำมวยป้อนปรำบนร้อยแปดสิบประมุยรัฐาภิบาลจำลองในกัมพูชีประเทศตะปไตยได้ดักน้อมโดยสำนักเสหนุบันปั้นประมาณฐานมีนิคมจนจิตยุนจำนวนสำหรับประมาณปีเลียนเนี่ยในขนมประเทศกัมพูชีลูกดาวชั้นน้ำมวยป้อนปรำบนร้อยเก้าสิบปี ក្រៅកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសស្ដីអំពីប្រទេសកម្ពុជាអ៊ុនតៈនិងធនាគារពិភពលោកបានរកឃើញថាប្រជាជនសរុបទាំងអស់នៃប្រទេសកម្ពុជាមានចំនួនប្រមូលលានអ្នកដែលការពិតចំនួនប្រជាជនកម្ពុជាទាំងនេះមិនត្រូវលើសពី5លានអ្នកនោះទេនៅត្រឹមឆ្នាំ1996នៅពេលដែលរបបប៉ុលពតត្រូវបានដួលរលំហើយនឹងបើគ្មានការចូលមកដល់នៃពួកនិគមជនជាតិយួនថ្មីៗនោះទេ សូមបញ្ជាក់ជូនថាចំនួនតួលេខទាំងនេះគឺយោងទៅនឹងតួលេខដែលបានផ្ដល់ជូនដោយសង្គមវិទូបារាំងម្នាក់ឈ្មោះហ្សាក់នេប៉ូតនៅឆ្នាំ1978នឹងសេចក្តីបញ្ជាក់ក្រោយមកដោយលោកហ៊ុនសែនដែលបានថ្លែងនៅចំពោះមុខសភាជាតិកម្ពុជាកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2008ហើយទោះបីនៅឆ្នាំ1996កាលពីក៏ចំនួនពលរដ្ឋសរុបនៃកម្ពុជាមិនត្រូវលើសពី6លាន 400,000នាក់នោះដែរ បើគិតជាតួលេខពិតប្រាកដទាំងនេះបានន័យថាវាមានតែចំនួនជនបរទេសបន្ថែមដល់ទៅជាង2លាន500,000នាក់រួចទៅហើយនៅឆ្នាំ1996ដែលមករស់នៅក្នុងប្រទេសកម្ពុជាគឺពិតណាស់ចំនួនទាំងនេះសិតតែជាជនជាតិយួន ដោយចូលមូលដ្ឋាននៃតួលេខទាំងនេះនឹងតួលេខដែលបានផ្សព្វផ្សាយដោយរដ្ឋាភិបាលហ៊ុនសែនផងយើងបានប៉ាន់ប្រមាណថាពួកនិគមយួនទាំងនោះមានចំនួនសរុបចន្លោះពី4លានទៅ4លាន500អ្នកនៅឆ្នាំ2004មានចំនួនសរុបប្រមាណ6លានអ្នកនៅឆ្នាំ2015ឬស្មើនឹង48%នៃប្រជាជនសរុបទាំងអស់ចំនួន15លានអ្នកគឺមិនមែនចំនួន50ម៉ឺនអ្នកស្មើនឹង3%នៃចំនួនប្រជាជនសរុបទាំងអស់នៅប្រទេសកម្ពុជានោះដែលរដ្ឋាភិបាលបានផ្សព្វផ្សាយក៏ន
ตามจำนวนฟันประมาณระบบยืงบ้านออดังกาปิเปสไม่ไปนี้เรียกง่ายจริงมาไปใบใครแต่งงานนั่งปีฟอนตกประมุ่ยถ้าตอนมาช้ำจังกรอยนี้วันตัวปีเกี่ยวบ้านรู้เล่าจีจันสุดสวัสดิ์ในประเทศกัมพูชีมอกปุ๋ยเกี่ยวบ้านในไทยจีจุนจีดยืนในประเทศจำนวนประมาณ1,000,000ประมุ่ยแต่เนี่ยบ้านเวิร์ดระลอกหมกันประเทศดาวกับนาระบบนวลวิ่งตื่นเวียดนาม
ហើយនេះបើយួនយួនទាំងនោះមានចំនួន1,600,000ចាក់ចេញពីប្រទេសកម្ពុជាគឺមានន័យថាយ៉ាងហោចណាស់នៅមាននិគមជនជាតិយួនចំនួន គេបានឃើញពួកយួនយួនទាំងនេះនៅគ្រប់ទិសទីនៅគ្រប់ទីកន្លែងដែលមានចំនួនដ៏ច្រើននៅតាមបណ្ដាទីក្រុងនិងនៅតាមទីជនបទមិនមែននៅតែភាគខាងកើតនិងភាគខាងត្បូងនៃប្រទេសកម្ពុជានោះទេគឺមាននៅភាគខាងលិចនិងភាគខាងជើងគឺមានរហូតទៅដល់តំបន់ដែលជាប់នឹងព្រំដែននៃប្រទេសថៃទៀតផង សូមបញ្ជាក់ជូនថាបើតាមការប៉ាន់ប្រមាណរបស់គណៈកម្មាធិការព្រំដែនកម្ពុជាយើងដែលគិតទាំងពលករយួនក្នុងទឹកដីសម្បត្តិកសិកម្មដែលផ្ដល់ឲ្យរយៈពេលយូរអង្វែងជាច្រើនឆ្នាំនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍឥណ្ឌូចិននិងនៅតាមបណ្ដាខេត្តខ្មែរដទៃទៀតនោះគឺថាចំនួនសរុបនៃប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាក្នុងឆ្នាំ2016មានចំនួនលើសពី10,000,000នាក់ដែលក្នុងនោះប្រជាពលរដ្ឋខ្មែរ មានចំនួនត្រឹមតែ10,500នាក់ប៉ុណ្ណោះក្រៅពីនោះភាគច្រើនជាជនជាតិយួនសូមបញ្ជាក់ជូនថាពួកនិកុំជនជាតិយួនទាំងនេះនៅក្នុងប្រទេសកម្ពុជាទទួលបាននូវការគាំទ្រនិងកិច្ចការពារពីសមាគមជនជាតិវៀតណាមនៅប្រទេសកម្ពុជាដែលនៅពេលថ្មីៗនេះបានក្លាយទៅជាសមាគមជនសញ្ជាតិកម្ពុជាមានដើមកំណើតវៀតណាម ដែលមានវត្តមាននៅគ្រប់ទីកន្លែងហើយដែលជាបណ្ដាញរបស់ស្ថានទូតយួនដ៏ខ្លាំងពូកែនៅគ្រប់ទំពិញម្យ៉ាងទៀតតាំងពីច្រើនឆ្នាំមកហើយរហូតមកដល់ខែធ្នូឆ្នាំ2016នេះនៅគ្រាជួបគ្នាម្ដងរវាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរវាងនាយករដ្ឋមន្ត្រីរវាងប្រធានសភាជាតិឬក៏រវាងប្រមុខរដ្ឋពួកយួនមិនដែលភ្លេចលើកឡើងគម្រាមហើយគម្រាមទៀតឲ្យភាគីខ្មែរប្រយ័ត្នគោរពចំពោះសិទ្ធិនិងផលប្រយោជន៍ត្រ
ยุนการปิดไงตั้งปีเมษาชนะมวยฟอนสมบูรณ์เจ็ดสมบูรณ์เนื่องจากกรมเพียงเนื่องจากในสมัยเชียงรายหรือปัญหานี้เนื้อตัวสมบูรณ์มวยฟอนสมบูรณ์ในสายตัดระเวียงกองฮานอยหรือปะระบบเฮงสำเร็จฟอนเซนต่อเข่งเชียงดาวนี้บรรทายเลือดสืบกาจังนี้กองเนี่ยจำเนียงการยุน เรื่องเมียนดำกับนาจุนก็กำปองแต่กันกับอรวดหนึ่งรัฐบาลกัมพูชีจินิกดาวเมียนลุกเฮงสมรินหุนแสนซอกเฮงหนังกรมครูสากันกับอรวดตั้งปีสามสับประบายชั่งหมกนี้กรอนแต่จินเนตดำนางก็เองจะอ้างในเลือดชาจิตหนังอันตรจิตดำใบบรรลัมพเนจซาเทระนาจุนหนังสะกุมอันตรจิตแต่ปนอจะได้ บันทึกทางสังเกตวิธีนิยมเล็บตึกใดระบายยุ่นในขนมประเทศกัมพูชีปมตอนจับนาฬิกาบอกได้ปัจจุบันนี้แต่ในช่วงการนี้เพื่อนเราตีกรองฟารีประเทศบารังจบในตีกรองปีเมกะราชนำปีวันตับกรองปีได้ลูกบันทึกมีการเรียนเชี่ยนุประเทศคณะกรรมการตุ้มดันกัมพูชีประจำประเทศบารังหนึ่งขนมปีปุกลูกและมีลูกเสี้ยนเป็นสายจีประเทศ ลูกนั่นเองมันแอบรับยุติในใจวัชิวซีเอ็มเอ็นส้มมันจับกำลังวิธีสายเปิดนี้แต่ตรำในไทยตอนท้ายมูลนิธิมรีบเนี้ยเชียงบานกุ้งสมรัยนั่งหักอะไรระบอกยิงขย่มส้มคลายนอกคนดอกเชี่ยวเชี่ยวจมพุกกายยกจัตุดักรับระบอกลูกนั่นเองยิงขย่มส้มจูนโตส้มมาลูกนั่นเองแต่ตัวบานในวัฒนธรรมเพียบเลยครุกที่ใส่ยิงขย่มสอบคนหนึ่งส้มจมพุกเนี้ย ในวัชิวสีอ่ำอันสมแท้อำนาจกุลดาวชิริชิริจมพูลงในนิ้งสับประชนแต่งอ้อกรุปติปีได้บ้านหนึ่งบรรจับได้วิพิกเตียนจิตวิกาสัมเปรียะมันชื่อกำลังกายเจ็ดมาเตะหยุบบอลช่วยชุมเชิงดาวกัมพูชีสายประจำไทยระบอบยิงขย่มไอ้กันไตละอปราสาดับใบชื่อประโยชน์รวมช่วยดาวประชีจิตขมาย